សួស្តីបងប្អូនទាំងអស់គ្នាឥឡូវជួបជាមួយនឹងលោកគ្រូជាថ្មីម្ដងទៀតនៅវីដេអូទី2នេះដោយសារតែវីដេអូទី1គ្រូបានបញ្យល់បងប្អូនតាក់ទងទៅនឹងបាតុភូតនិងបំណុលច្បាប់បាគូឡុំហើយនឹងទាញបានរូបមន្តមួយចំនួនឥឡូវយើងមកជួបជាមួយនឹងលោកគ្រូក្នុងការដោះស្រាយលំហាត់វិញម្ដងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅដោះស្រាយលំហាត់ជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងនៅត្រង់ចំណុច 2.2 ដដែលទេអញ្ចឹងចំពោះឧទាហរណ៍ទី1ណាចំពោះឧទាហរណ៍ទី1គេថាស្វែលលោហៈតូច1ណាអូនេះស្វែលលោហៈតូច2នៅចម្ងាយបាទ9សង់ទីម៉ែត្រពីគ្នាបាទចម្ងាយ9សង់ទីម៉ែត្រពីគ្នាមានបន្ទុកអគ្គិសនីរៀងគ្នាគុយអងស្មើនឹង2បាទ .0 គុណ10សេគុណ17គូឡុំនិងគុយដឺស្មើនឹងបាទបូក4.5គុណ10សេគុណ7គូឡុំដែរអញ្ចឹងគេឲ្យយើងគណនាអង្តង់ស៊ីតេកម្លាំងដែលបន្ទុកអគ្គិសនីទាំង2ហ្នឹងមានអំពើលើគ្នាបើគេដឹងថាបន្ទុកទាំង2ស្ថិតក្នុងខ្យល់បាទអញ្ចឹងក្នុងការដោះស្រាយលំហាត់រូបវិទ្យាបងប្អូនត្រូវអានប្រធានហើយស្រង់បំរាប់ទុកបាទបំរាប់យើងកំណត់តាមទំហំដែលគេឲ្យដូចជាសង់ទីម៉ែត្រហ្នឹងគេឲ្យមកជាអីបាទចម្ងាយអញ្ចឹងបំរាប់ហ្នឹងយើងគួរតាំងដល់អសអីណាហើយពេលដែលយើងបានបំរាប់ទាំងអស់ហ្នឹងហើយយើងយកទៅផ្ទឹមជាមួយនឹងរូបមន្តដើម្បីដោះស្រាយលំហាត់ហ្នឹងបាទឥឡូវរៀនស្រង់បំរាប់ជាមួយនឹងលោកគ្រូបាទអញ្ចឹងគេថាបន្ទុកទាំងពីរហ្នឹងនៅចម្ងាយពីគ្នាបាទ9សង់ទីម៉ែត្រអញ្ចឹងចម្ងាយគ្រូតាំងដល់ air បាទហើយបន្ទុកហ្នឹងបន្ទុកទាំងពីររៀងគ្នាមានគុយអងគុយដឺអញ្ចឹងបំរាប់នេះមានតម្លៃស្រាប់ហើយអញ្ចឹងគ្រូតាំងទេកន្លែងនេះគេឲ្យយើងគណនាអង្តង់ស៊ីតេបាទអង្តង់ស៊ីតេកម្លាំងហ្នឹងគឺកម្លាំងអគ្គិសនីបាទអញ្ចឹងគឺតាំងដល់ F អញ្ចឹងអ្វីដែលគេចង់បានគឺ F បន្តមកទៀតគេថាបន្ទុកទាំងពីរហ្នឹងស្ថិតនៅក្នុងខ្យល់បាទអញ្ចឹងតាមពំនួលច្បាប់គូឡុំកាលណាវាស្ថិតនៅក្នុងខ្យល់មេគុណសមាសកាហ្នឹងគឺស្មើនឹង9គុណ10សេគុណ9ដែលយើងកំណត់បានពីវីដេអូមុនបាទអញ្ចឹងគូដៅយើងរក F អញ្ចឹងបើសិនជាស្ថិតនៅក្នុងមជ្ឈដ្ឋានខ្យល់តែម្ដងដោយគ្រូបញ្ជាក់អញ្ចឹងយើងប្រើរូបមន្តសម្រាប់របស់យើងគឺបាទ F របស់យើងស្មើនឹង9គុណ10សេគុណ9គុណនឹងគុយអងគុណនឹងគុយដឺចែកឲ្យ R ការ៉េអញ្ចឹងនៅពេលនោះយើងស្រង់បំរាប់ហើយយើងយកមកផ្ទៀងរូបមន្តដើម្បីរក F នេះបាទគុយអងយើងមានអត់បាទគុយអងមានគុយដឺមានអត់បាទខាងលើនេះមានបាទហើយ R ការ៉េមានបាទ R នេះមានកាលណា R មានយើងលើជាការ៉េរួចហើយតែខ្នាតនេះអត់ត្រឹមត្រូវទេនៅពេលយើងដោះស្រាយចាំយើងបំបាយជាបន្តទៀតបាទអញ្ចឹងតោះទៅដោះស្រាយជាមួយលោកគ្រូជាបន្តទៀតតោះឥឡូវពួកយើងដោះស្រាយលំហាត់ជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងយើងដាក់មកដំណោះស្រាយបាទអញ្ចឹងគេឲ្យយើងគណនាអង្តង់ស៊ីតេកម្លាំងដែលបន្ទុកទាំងពីរមានអំពើលើគ្នាអញ្ចឹងយើងអនុវត្តតាមរូបមន្តនេះមកតាមរូបមន្ត F របស់យើងស្មើ9គុណ10សេគុណ9គុយអងគុណនឹងគុយដឺចែកឲ្យ R ការ៉េបាទអញ្ចឹងយើងប្រាប់បំរាប់មកដោយ R យើងស្មើ9សង់ទីម៉ែត្របាទខ្នាតសង់ទីម៉ែត្រនេះមិនមែនជាខ្នាតស្តង់ដារទេណាអញ្ចឹងយើងត្រូវបំបែកទៅជាម៉ែត្រអញ្ចឹងយើងបាន9គុណ10សេគុណ12ម៉ែត្របាទរីឯគុយអងគុយដឺគេប្រាប់ហើយគុយអងស្មើនឹងបាទបូក2គុណ10សេគុណ17ហើយគុយដឺស្មើនឹង4.5 គុណ10សេគុណ17អញ្ចឹងយើងបានតម្លៃទាំងអស់ហ្នឹងយើងជំនួសចូលក្នុងសមីការរូបមន្តរបស់យើងមកយើងនឹងបានតម្លៃ F ណាតោះឥឡូវជំនួសមកតាមគ្រូមកអញ្ចឹងយើងបានបាទអញ្ចឹង F របស់យើងស្មើ9គុណ10សេគុណ9បាទគុយអងគុយអងយើងគឺ2គុណ10សេគុណ17ហើយគុយដឺបាទ4.5 គុណ10 17ចែកឲ្យ R យើង R ការ៉េណាកុំភ្លេចការ៉េអញ្ចឹងចែកឲ្យ9គុណ10 12លើជាការ៉េបាទអញ្ចឹងមកគណនាហេតុអីក៏បានឃើញ 0.1 នេះបាទបាទអញ្ចឹង9ការ៉េអញ្ចឹងមានណា9គុណនឹង9 2ដងអញ្ចឹងគ្រូយក9ម្ដងហ្នឹងសម្រួលនឹង9នេះអស់ណាបាទរីឲ្យ2ណា2គុណឲ្យ4.5 ទៅយើងបាន9សម្រួលនឹង9ក្រោមម្ដងទៀតអស់ទៀតអញ្ចឹងយើងនៅសល់តែ1ទេណាសល់តែ1ទេបាទរីឲ្យនេះដក4ដក4ណាពីព្រោះដក2គុណ2ទៅឡើងដក4ដក4យើងរុញឡើងទៅលើវាបូក4បូក4ជាមួយ9វាឡើង10 13បាទរីឲ្យនេះដក7ជាមួយនឹងដក7វាឡើងដក14បូក13នឹងដក14វានៅសល់ដក1អញ្ចឹងដោយសារយើងគណនាមុនហ្នឹងឃើញ1គុណនឹង10ដក1អញ្ចឹងស្មើនឹង 0.1 បាទនេះគឺឧទាហរណ៍ទី1ណា
បាទអញ្ចឹងតិចទៀតយើងទៅមើលឧទាហរណ៍ទី2ជាបន្តទៀតបាទសូមអរគុណបាទឥឡូវមកយើងទៅទស្សនាឧទាហរណ៍ទី2ជាបន្តទៀតជាមួយនឹងលោកគ្រូបាទអញ្ចឹងគេដាក់មកបាទចំណុចបន្ទុកអគ្គិសនី2គុយអាស្មើនឹង 5.0 ណាណូគូឡូមត្រង់បាទគេយកដាក់ត្រង់ A និងគុយ B ស្មើនឹង 2.0 ណាណូគូឡូមណាគេដាក់នៅត្រង់ B ដែលប្រវែង AB ឬចម្ងាយ AB នឹងស្មើនឹង3សង់ទីម៉ែត្រអញ្ចឹងវិធីលំហាត់នឹងគេឲ្យយើងគណនាអង្តង់ស៊ីតេនៃកម្លាំងអន្តរកម្មណាកម្លាំងអន្តរកម្មរបស់បន្ទុកទាំង2អន្តរកម្មនឹងមានអំពើទៅវិញទៅមកណាចឹងអំពើទៅវិញទៅមករវាងបន្ទុកទាំងពីរដោយឧទាហរណ៍មុនណាបាទបើប្រព័ន្ធនេះស្ថិតក្នុងមជ្ឈដ្ឋានដែលមាន epsilon air ស្មើនឹង2បាទបើសិនជាប្រាប់មក epsilon air មានន័យថាមជ្ឈដ្ឋាននេះមិនមែនជាមជ្ឈដ្ឋានខ្យល់ឬសុញ្ញាកាសទេបាទអញ្ចឹងមុននឹងដោះស្រាយយើងគួរតែអានប្រធានហើយស្រង់បំរាប់ឥឡូវយើងស្រង់បំរាប់ជាមួយនឹងលោកគ្រូអញ្ចឹងគេប្រាប់គួយអងនិងគួយដឺសុំណាសុំរូបមន្តយើងគេប្រាប់គួយអងគួយដឺតែប្រធានលំហាត់គេប្រាប់មកគឺគួយ A និងគួយ B អញ្ចឹងរូបមន្តយើងក៏វាប្រែប្រួលទៅតាមបំរាប់គេប្រាប់យើងដែរអញ្ចឹងដោយសារគួយ A គួយ B គេប្រាប់ហើយអញ្ចឹងគ្រូអត់ដាក់ជានិមិត្តសញ្ញាតាងទៀតទេអញ្ចឹងតកតមប្រវែងរវាងបន្ទុកទាំងពីរគឺយើងតាងប្រវែងចម្ងាយ AB ហ្នឹងគឺជា R បាទគឺតាង R បាទគេឲ្យយើងកណនាអង្តង់ស៊ីតេកម្លាំងបាទគឺតាងដោយអក្សរ F បាទអញ្ចឹងមជ្ឈដ្ឋានខុសពីខ្យល់កាលណាមជ្ឈដ្ឋានខុសពីខ្យល់ការរបស់យើងគឺមានតម្លៃស្មើនឹង9 * 10 * 9ចែកដោយ epsilon r បាទអញ្ចឹងតាមរូបមន្តសម្រាប់ករណីដែលខុសពីខ្យល់គឺយើងប្រើតាមរូបមន្តនេះគឺមានថាបាទ i ស្មើ9 * 10 * 9គុយអង គុណនឹងគុយដឺលើ epsilon r គុណនឹង r ការ៉េអញ្ចឹងក្នុងករណីនេះដោយសារតែលំហាត់គេប្រាប់មកគុយ a បាទគុយ a ដល់រូបមន្តយើងដែលយើងរៀនមិញគុយអង គុយ1អញ្ចឹងណាអញ្ចឹងគុយនេះត្រូវដូរទៅតាមប្រធានលំហាត់ណាបាទអញ្ចឹងដូច្នេះកុំឲ្យខាតពេលយូរតោះយើងទៅដោះស្រាយជាមួយលោកគ្រូទាំងអស់គ្នាណាបាទអញ្ចឹងដំណោះស្រាយកេរនីអង្តង់ស៊ីតេនៃកម្លាំងអន្តរកម្មរបស់បន្ទុកទាំងពីរបាទយើងតាមរូបមន្តបាទកន្លែងនេះយើងដូរណាបាទអញ្ចឹង S របស់យើងស្មើនឹងបាទនេះ9 * 10 * 9គុយ A គុយ B លើ epsilon r និង r ការ៉េអញ្ចឹងយើងប្រាប់បំរាមឲ្យគេមកដោយបាទ r យើងគឺ3សង់ទីម៉ែត្រអញ្ចឹងយើងបំបែកទៅជាម៉ែត្រវាបាន3 * 10 សេគុណដក2ម៉ែត្រ epsilon r បំរាមគេប្រាប់មក2បាទហើយ a គុយ a យើងបាទ 5.0 ណាណូគូឡូមអញ្ចឹងណាណូគូឡូមបំបែកទៅជាគូឡូមយើងបាន10 second 19អញ្ចឹង5 * 10 * 9គូគូឡូមបាទគុយ B គេប្រាប់មក 2.0 ណាណូគូឡូមអញ្ចឹងវាមានតម្លៃស្មើនឹង 2.0 * 10 * 19គូឡូមដែរអញ្ចឹងយើងបានបំរាប់នឹងជំនួសចូលទៅក្នុងរូបមន្តទៅយើងនឹងបានបែបនេះដូចលោកគ្រូអញ្ចឹងបាទអញ្ចឹងអានេះគុយ A ក្រោយនេះគុយ B អានេះ R gray ហើយអានេះគឺ epsilon R បាទ epsilon R អញ្ចឹងយើងជំនួសចូលទៅយើងបានតម្លៃដោយលោកគ្រូអញ្ចឹងបាទរបៀបកណនាអញ្ចឹង3នេះលើកជាការ៉េបាន9យើងសម្រួលនឹង9នេះអស់បាទបន្តមកទៀតអឺ5ហើយនឹង2នេះណាអញ្ចឹង2នេះសម្រួល2ក្រោមនេះអស់អញ្ចឹងយើងនៅដល់សល់តែ5ទេ 5.0 អញ្ចឹងគ្រូដាក់ដែរសិនបាទបន្តមកទៀតបាទ9នេះបដកអា9នេះបូកណាសម្រួលនេះអស់ដែរហើយអានេះដក4ដក4ឡើងទៅលើវាបូក4បូក4មួយដក9នៅសល់ដក5បាទអញ្ចឹងចម្លើយរបស់យើងឃើញ 5.0 * 10ដក5ញូតនបាទអញ្ចឹងក្នុងឧទាហរណ៍ទី2ដែលតកតជាមួយនឹងរូបមន្ត2ដែលយើងបានរៀនពីវីដេអូមុនបាទឥឡូវនេះគឺបានដោះស្រាយរួចរាល់ហើយអញ្ចឹងក្នុងវីដេអូទី2នេះគ្រូមានតែប៉ុណ្្នឹងសិនណាបាទអញ្ចឹងនៅវីដេអូទី3គ្រូនឹងបង្ហាត់អ្នកទាំងអស់គ្នាតទៅពីមេរៀននេះបន្តទៅទៀតអញ្ចឹងដូច្នេះសូមអរគុណសូមជម្រាបលា